មហាសេដ្ឋីពាន់លានដុល្លារអាមេរិកត្រូវបានតុលាការអាមេរិកកាត់ទោសឲ្យជាប់ពន្ធនាគារ4ខែពីបទលាងលុយកខ្វក់មហាសេដ្ឋីកាណាដាដើមកំណើតចិនលោកចាងមេងចៅត្រូវបានតុលាការអាមេរិកកាត់ទោសដាក់ពន្ធនាគារចំនួន4ខែក្រោមបទចោទពាក់ព័ន្ធទៅនឹងអំពើលាងលុយកខ្វក់ប៉ុន្តែទ្រព្យរបស់លោកដែលមានតម្លៃសរុបប្រមាណជា 33,000 លានដុល្លារត្រូវបានគេព្យាករថានឹងបន្តកាន់ឡើងបន្ថែមទៀតគណៈភិហ៊ុននឹងទ្រព្យសកម្មនៅក្រុមហ៊ុន Binance ដែលលោកធ្លាប់បង្កើតនិងដឹកនាំនៅតែបន្តកាន់ឡើងតទៅនេះក្រុមការងារសាមញ្ញ Digital Cambodia បានដឹកនេះដូចតទៅលោកចាងពេងចៅស្ថាបនិកក្រុមហ៊ុន Binanceដែលជាក្រុមហ៊ុនគ្រប់គ្រងសេវាបដូនិងទូទាត់ប្រាក់សម្រាប់ជំនួយហិរញ្ញវត្ថុថ្មីដែលគេហៅថា cryptocurrency ត្រូវបានតុលាការនៅទីក្រុងសេអាថនសហរដ្ឋអាមេរិកកាត់ទោសដាក់ពន្ធនាគារ4ខែពីបទពាក់ព័ន្ធទៅនឹងការលាងលុយតាមប្រតិបត្តិការរបស់ក្រុមហ៊ុន Binance សារព័ត៌មានហិរញ្ញវត្ថុធំធំបានរាយការណ៍ថាទោះបីលោកចៅដែលជាអតីតនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Binance ត្រូវបានជាប់ពន្ធនាគារក៏ពិតមែនប៉ុន្តែលោកនៅតែបន្តបង្កាន់ទ្រព្យសម្បត្តិតម្លៃ 30,000 លានដុល្លាររបស់លោកបន្តទៀតនៅក្នុងរយៈពេលជាប់ពន្ធនាគារនេះលោកចៅបានសារភាពពាក់ព័ន្ធទៅនឹងបទចោទប្រកាន់របស់តុលាការក្រុងសេអាថនប៉ុន្តែភិហុនរបស់ក្រុមហ៊ុន Binance នៅតែប្រសើរហើយត្រូវបានគេព្យាករថានឹងបន្តកើនឡើងបន្ថែមទៀតនៅក្នុងអំឡុងពេលដែលលោកជាប់ពន្ធនាគារក្រោយពេលដែលលោកបានសារភាពអ្នកនាំពាក្យក្រុមហ៊ុន Binance បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាស្ថានភាពក្រុមហ៊ុននៅតែបន្តសកម្មភាពជាប្រក្រតីហើយក្រុមហ៊ុនក៏កាន់តែយកចិត្តទុកដាក់បន្ថែមទៀតទៅលើប្រព័ន្ធសុវត្ថិភាពក៏ដូចជាការគ្រប់គ្រងប្រឆាំងនឹងការលាងលុយកខ្វក់ទំហំលុយកខ្វក់ដែលលោកចៅបានជាប់ទាក់ទងគឺមានទំហំទឹកប្រាក់ប្រមាណជា 4,300 លានដុល្លារហើយក្រោយរឿងអាស្រូវនេះផ្ទុះឡើងលោកបានបង្ហាញពីការទទួលខុសត្រូវនិងបានលាលែងពីតំណែងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនកាលពីខែវិច្ឆិកាឆ្នាំ2023មកទល់ពេលនេះលោកចៅមានអាយុត្រឹមតែ47ឆ្នាំប៉ុណ្ណោះប៉ុន្តែលោកត្រូវបានទស្សនាវដ្តី Fox អះអាងថាគឺជាកំពូលមហាសេដ្ឋីលំដាប់ពិភពលោកវ័យក្មេងមួយរូបលោកចៅត្រូវបានគេដឹងថាបានចាក់ចេញពីប្រទេសចិនទៅរស់នៅកាណាដានៅអាយុ12ឆ្នាំហើយបានធំធាត់នៅទីនោះជាមួយនឹងគ្រួសារដែលមានឪពុកម្តាយជាអតីតគ្រូបង្រៀននៅក្នុងប្រទេសចិនលោកធ្លាប់មានប្រវត្តិធ្វើការនៅផ្សារហ៊ុននៅជប៉ុនហើយក៏ធ្លាប់មករកស៊ីនៅប្រទេសចិនមួយរយៈកាលពីឆ្នាំ2005ផងដែរហើយលោកបានចាប់ដើមចាប់អារម្មណ៍និងប្រតិបត្តិការទូទាត់ cryptocurrency នៅឆ្នាំ2013រួចក៏បានសហការជាមួយនឹងដៃគូបង្កើត Binance ឡើងនៅក្នុងឆ្នាំ2017